សិស្សសញ្ញាទាំងអស់គ្នាក្នុងវីដេអូនេះគឺខ្ញុំនិយាយអំពីចរិតលក្ខណៈរបស់ តង់ស្យុងដែលប្រើជាមួយនឹងសេនស័រហ្នឹងគឺវាប្រើពីភ្លើងពី3V ទៅ5V ប្រភពDC វាទៅជាមួយនឹងប្រភពអាឌូណូយូណូរបស់យើងអាឌូណូមេហ្គាអីហ្នឹងគឺវាត្រូវហើយគឺភ្លើងវាពី3V ទៅ5V ចំណែកអាចរ៉ុនម៉ាក់ស៊ីមមរបស់វាដែលប្រើប្រាស់ហ្នឹងគឺ20mA បើយើងនិយាយរ៉ែងឌីថិចរ៉ែងឌីថិចនេះគឺប្រវែងរបស់វាប្រវែង Operating temperature, say that up here, we could be ចំណែកឯប្រវែងរបស់សេនស័រហ្នឹងគឺវា60mm គុណជាមួយនឹង20mm គឺប្រវែងបដ້ອຍទៅតាំងរបស់សេនស័រទម្ងន់របស់វាគឺ4mm 4mm ក្រាមអូខេនេះគឺជា ចំណែកឯសញ្ញាបូកគឺយើងដោតជាមួយនឹងភ្លើង5V ឬក៏3.8V សាច់តែយើងដោតទេតែខ្ញុំឲ្យអ្នកទាំងអស់គ្នាដោតជាមួយនឹង5V ទៅនៅពេលដែលអានេះដល់ពេលយើងដោតអញ្ចឹងហើយអានេះដោតទៅជាង analog ដើម្បី read signal អ្វីដែលវាឌីថិចញ៉ាក់ផ្ទះឆ្នោតដែកញាក់ដែលវាឌីថិចមើលទឹកប៉ះសិនបើយើងដាក់នៅក្នុងទឹកទេនៅពេលដែលទឹកដល់កម្រិតណាអញ្ចឹងយើងរីដតម្លៃ sensor ហ្នឹងទៅតាមទឹកល្បែហ្នឹងអញ្ចឹងល្បែវារត់ពី
Okay, chăm chăm chụp kia video Marina Dono.